បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះដែរខ្ញុំបាទមានចិត្តសោមនស្សជាខ្លាំងសូមលើកយកនៅចំណងជើងបទចម្រៀងដែលជាមរតកដើមមួយបទបាទដែលមានចំណងជើងថាចំណេះជិះក៏ឯងបាទចំណេះជិះក៏ឯងអោមដោយអក្សរឆ្លាក់ងាយងាយដែលយើងនិយមប្រើអក្សរឆ្លាក់មូលបាទនេះហើយបាទបងប្អូនបងប្អូនអាចរៀនឆ្លាក់អក្សរមូលតាមរបៀបនេះងាយងាយគឺជាដំបូងយើងមានហ្វឺតមុខពីរនេះមកបាទបន្ទាប់មកយើងរៀនឆ្លាក់មួយមួយបាទហើយយើងមានស្មារតីប្រុងប្រៀបនឹងរៀបចំណងជើងឲ្យបានត្រឹមត្រូវបាទបាទចំណេះជិះក៏ឯងនេះគឺជាបទមួយដែលខ្ញុំបាទចូលរួមពេញចិត្តតាំងតែពីក្មេងមកម្លេះបាទបទនេះគឺមានន័យអត្ថន័យជ្រាលជ្រៅនិងពិរោះរណ្ដាំបាទបទនេះគេបានបកស្រាយពីដើមប្រយោគឃ្លាថាអូនមិនដឹងខ្លួនថាអូននេះហើយអូនណាហើយដែលធ្វើឲ្យបងខ្លោចផ្សាបងក៏មិនយល់ថាពលស្នេហាវង្វេងរែងអន្តសាវាសនាស្រីរឿងរ៉ាវក្នុងក្រៅឲ្យក្តៅក្រហាយខ្វល់ខ្វាយកកោកកាយក្រុមផ្លូវថែមចិត្តស្រឡាញ់វាផ្ចាញ់ពេកទៅបងត្រូវធ្លាក់ក្នុងរណ្ដៅក្លៅផុតដងស្រាយចំណេញវាជីក៏អាចព្រោះចង់បងវាយលែងកលបាយលើត្រូវអស់ហើយណាថ្លៃសល់តែសោកស្ដាយនៅថ្ងៃចិនតាបាទទៅមុខទៀតអត្តន័យយ៉ាងណានោះគឺភ្លេចអស់ហើយបងប្អូនអើយច្រៀងបានតែពាក់កណ្ដាលទេ។